Okay, good afternoon. សួស្តីអ្នកទាំងអស់គ្នា I hope everyone had a good lunch and is ready and awake to see two more lectures this afternoon, one on seizure and one on stroke. បាទខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាស្រស់ស្រួលអាហារថ្ងៃត្រង់រួចហើយហើយល្ងាចនេះយើងមានមេរៀន2ទៀតដែលត្រូវបន្តទី1និយាយអំពីការប្រកាច់និងមួយទៀតនិយាយអំពី stroke. So this lecture will be on seizure, and we're going to cover the following things. We'll start with an introduction to seizures. We'll talk about the differential diagnosis and secondary causes of seizure. We'll talk about the history and focused physical exam for seizures. បាទមេរៀននេះយើងនិយាយអំពីការប្រកាច់អញ្ចឹងគោលបំណងរបស់មេរៀនទី1យើងនឹងនិយាយអំពីសេចក្តីផ្ដើមការធ្វើរូបវិនិច្ឆ័យញែកនិងមូលហេតុបន្ទាប់បន្សំនិងប្រវត្តិរបស់អ្នកជំងឺនិងការពិនិត្យរាងកាយ We'll talk about diagnostic tests to obtain, treatment, special patient populations, and finally some precautions and pitfalls of treating seizures. យើងនឹងសិក្សាអំពីការធ្វើតេស្តដើម្បីស្វែងរករូបវិនិច្ឆ័យនិងការព្យាបាលហើយនឹងករណីពិសេសមួយចំនួនហើយចុងក្រោយបំផុតនោះយើងនឹងសិក្សាអំពីការប្រុងប្រយ័ត្ន While we go through all of that information, I'd like you to keep the following case in mind. មុននឹងយើងចូលទៅដល់ក្នុងមេរៀនយើងមានករណីសិក្សាមួយហើយចង់ឲ្យអស់លោកស្រីចងចាំទុកនៅក្នុង The case is a 29-year-old previously healthy man with 10 minutes of thrashing movements of the arms and legs and unresponsiveness. ស្ត្រីម្នាក់គាត់មានអាយុ29ឆ្នាំដែលកាលពីមុនហ្នឹងគាត់មានសុខភាពល្អទេបាទក្រោយមកគាត់ចាប់ផ្ដើមមានការកន្ត្រាក់ដៃនិងជើងរយៈពេល10នាទីហើយខ្លាយទៅជាមិនមានការឆ្លើយតបអ្វីទាំងអស់ His airway is clear and he has an intact gag reflex. His breathing is comfortable and he has clear breath sounds. ផ្លូវខ្យល់គាត់គឺស្រឡះល្អហើយគាត់នៅមាន gag reflex ហើយការដកដង្ហើមរបស់គាត់នោះគឺធម្មតាហើយសំឡេងនៃការដកដង្ហើមគឺឮច្បាស់ល្អ With circulation, he has a strong radial pulse. And on disability, he responds to painful stimuli but is not alert or oriented. ចំណែកចលនាឈាមរត់របស់គាត់នោះគឺជីពចរនៅនឹងកដៃឬជីពចររត់យ៉ាល់ហ្នឹងគឺលោតខ្លាំងធម្មតាឯពិការភាពនេះគាត់មានការឆ្លើយតបនៅពេលដែលយើងធ្វើឈឺចាប់ So just keep the patient in mind as we go through all of the information. We're going to start with an introduction to seizures. អញ្ចឹងសូមលោកស្រីចងចាំខេសដែលយើងបានបង្ហាញអំមិញហើយយើងនឹងចាប់ផ្ដើមទៅសេចក្តីផ្ដើមរបស់ការប្រកាច់ Seizures are defined as an occasional, sudden, excessive, and rapid electrical discharge in the brain that results in abnormal neurologic function. អញ្ចឹងការប្រកាច់នឹងកើតឡើងដោយសារមានការចម្លងអគ្គិសនីដែលវាកើតឡើងយ៉ាងរហ័សប៉ុន្តែវាម្ដងម្កាលហើយវាមានសភាពខ្លាំងក្លានៅក្នុង gray matter របស់ខួរក្បាលដែលបណ្ដាលមកពីមានភាពមិនធម្មតានៃមុខងាររបស់ប្រព័ន្ធប្រសាទ Primary seizures are idiopathic. In other words, they don't have an identifiable cause. អញ្ចឹងការប្រកាច់ដែលឯកឯងហ្នឹងជាទូទៅវាកើតឡើងដោយរោគមូលហេតុមិនឃើញដែលយើងមិនអាចស្វែងរកថាវាកើតឡើងដោយសារអ្វី Secondary seizures result from a structural, toxic, metabolic, or environmental disorder that affects the patient. They're more of a symptom. ចំណែកឯការប្រកាច់ដោយមូលហេតុផ្សេងៗនោះគឺជាទូទៅវាកើតឡើងដោយជាលក្ខណៈរចនាសម្ព័ន្ធដោយសារមានសារធាតុពុល metabolic និងបរិស្ថានជុំវិញហើយវាមានរោគសញ្ញាជាច្រើន So why should we talk about seizures in Cambodia? Well, seizures are relatively common. I'm sure you've seen them in the hospitals in which you work.
haiអ្វីបានជាយើងត្រូវនិយាយអំពីការបង្កាច់នៅក្នុងប្រទេសកម្ពុជាអញ្ចឹងការបង្កាច់នឹងវាកើតមានឡើងច្រើនជាពិសេសនៅក្នុងមន្ទីរពេទ្យដែលអស់លោកស្រីធ្វើការជាមួយ Secondary seizures are more common than primary seizures, and those that result from a CNS infection or a central nervous system infection are associated with severe morbidity and mortality. ចំណែកឯការបង្កាច់ដោយមូលហេតុផ្សេងៗទៀតនោះវាមានអត្រាខ្ពស់ជាងការបង្កាច់ primary ខុសអញ្ចឹងវាកើតឡើងដែលគេអាចដឹងដោយសារមានការបង្ករោគនៅប្រព័ន្ធសរសៃប្រសាទកណ្ដាលហើយមានមេរោគមួយចំនួនផ្សេងទៀតហើយវាក៏ជាមូលហេតុមួយដែលធ្វើឲ្យមានអត្រាឈឺនិងអត្រាមរណៈខ្ពស់ដែរ In treating seizures effectively and efficiently, we can very much improve the patient's outcome. ការព្យាបាលការបង្កាច់វានឹងដែលព្យាបាលបានល្អវានឹងធ្វើឲ្យការព្យាបាលហ្នឹងមានលទ្ធផលទទួលបានហ្នឹងបានល្អ When a patient is having a seizure, the normal anatomy or metabolic or biochemical function of their neurons becomes disrupted. មនុស្សម្នាក់ដែលមានការបង្កាច់ហ្នឹងគឺវាមានយន្តការដោយសារវាមានការកាត់ផ្ដាច់នៅមុខងារធម្មតារបស់កាយវិភាគវិទ្យាមុខងាររបស់ metabolic និងជីវគីមីរបស់ neuron Seizures are classified as general, in which consciousness is lost. ការបង្កាច់នឹងត្រូវបានចាត់ថ្នាក់ជាទី1គឺការបង្កាច់ពេញរាងកាយដែលធ្វើឲ្យអ្នកជំងឺនឹងមានការបាត់បង់ស្មារតី Or partial, in which a more specific area of the brain is affected. ចំណែកការបង្កាច់ដោយផ្នែកនឹងជាទូទៅគឺវាប៉ះពាល់ដល់ផ្នែកណាមួយនៃខួរក្បាល The most dangerous is status epilepticus, in which you have a continuous seizure for 30 minutes or more. ហើយការបង្កាច់ដែលគ្រោះថ្នាក់បំផុតដែលមានច្រើនបំផុតនោះគឺយើងហៅថា status epilepticus ហ្នឹងគឺការបង្កាច់ហ្នឹងវាបន្តរយៈពេល30នាទីឬក៏លើសពីហ្នឹង If a patient has more than 2 seizures without full recovery of consciousness between the attacks, this is also status epilepticus. ហើយអ្នកជំងឺហ្នឹងគាត់អាចមានការបង្កាច់លើសពី2ដងហើយនៅចន្លោះពេលនីមួយៗនៃការបង្កាច់របស់គាត់ហ្នឹងគាត់មិនទាន់មានកម្រិតស្មារតីពេញលេញនៅឡើយទេ It is incredibly important to recognize status and treat it early because the mortality from status epilepticus is very high. នេះហើយជាមូលហេតុសំខាន់ដែលយើងត្រូវស្គាល់អំពី status epilepticus ព្រោះវាជាមូលហេតុមួយដែលធ្វើឲ្យអត្រាមរណៈហ្នឹងមានកម្រិតខ្ពស់ 20% of cases of status result from an underlying brain injury. 20% នៃ status epilepticus ហ្នឹងគឺបណ្ដាលមកពីការគ្រោះថ្នាក់នៅខួរក្បាល Mortality is highest among the elderly who have suffered a hypoxic or ischemic insult to the brain. ចំណែកឯអត្រាមរណៈដែលខ្ពស់បំផុតនោះគឺនៅលើមនុស្សដែលមានវ័យចំណាស់ដោយសារមានបញ្ហា ischemic និងមានការប៉ះទង្គិចទៅលើសរសៃឈាមនៅក្នុងខួរក្បាលឬ The other very important point about status is that the longer a seizure continues, the more difficult it is to control. ចំណុចសំខាន់នៅក្នុងការបង្ហាញនេះគឺតាក់ទងទៅនឹងការបង្កាច់ដែលមានរយៈពេលយូរគឺវាធ្វើឲ្យយើងមានការពិបាកក្នុងការព្យាបាលនិងការគ្រប់គ្រង So we're going to talk briefly about other illnesses that can look like seizures, and then we're going to talk about secondary causes of seizure. អញ្ចឹងនៅពេលនេះយើងនឹងធ្វើការពិភាក្សាទៅលើជំងឺផ្សេងទៀតដែលអាចមើលទៅស្តៀងជាដូចជាការបង្កាច់ហើយនឹងមូលហេតុមួយចំនួនផ្សេងទៀត Most importantly,
you must differentiate between seizure and syncope or passing out. មូលហេតុមួយផ្សេងទៀតដែលយើងត្រូវចងចាំគឺយើងត្រូវញែកឲ្យដាច់រវាងការប្រកាច់និងការខ្យល់កោ 40 to 50% of patients who pass out can also have twitching motions that may make you think they are having a seizure. អញ្ចឹងមានពី40ទៅ50% នៃអ្នកជំងឺដែលខ្យល់កោហ្នឹងគាត់តែងតែមានការកន្ត្រាក់ដែលធ្វើឲ្យយើងមានការគិតច្រឡំទៅលើការប្រកាច់ Stroke can both be a cause of a true seizure or the presentation of the stroke can look like a seizure. ចំណែកឯ stroke ហ្នឹងក៏ជាមូលហេតុមួយអាចធ្វើឲ្យប្រកាច់ដែរក៏ប៉ុន្តែសកម្មភាពនៃ stroke ពេលខ្លះយើងអាចមានការច្រឡំថាជាការប្រកាច់ Patients can have psychiatric illness that makes them behave as if they have a seizure as well. អ្នកជំងឺមួយចំនួនទៀតហ្នឹងតាក់ទងទៅនឹងរោគផ្លូវចិត្តពេលខ្លះយើងមើលទៅគាត់ធ្វើដូចជាប្រកាច់អញ្ចឹង Extrapyramidal reactions to medications and hyperventilation syndrome are other disorders that can look like seizures. ចំណែកបញ្ហា extrapyramidal reaction ហ្នឹងគឺដោយសារមានប្រតិកម្មជាមួយថ្នាំអាចធ្វើឲ្យអ្នកជំងឺប្រកាច់ហើយនឹងជំងឺមួយទៀតដែលយើងជួបញឹកញាប់គឺ hyperventilation ហ្នឹងអាចមានការច្រឡំជាមួយនឹងការប្រកាច់ដែរ Now we're going to talk about causes of seizure. So causes of secondary seizure. អញ្ចឹងនៅពេលនេះយើងនឹងធ្វើការពិភាក្សាតាក់ទងទៅនឹងមូលហេតុជាពិសេសគឺមូលហេតុនៃការប្រកាច់ផ្សេងៗទៀត There are a number of things written on our slides that can cause seizures. It's difficult to remember them all. អញ្ចឹងយើងមានមួយចំនួននៅលើ slide នេះគឺជាមូលហេតុនៃការប្រកាច់ដែលធ្វើឲ្យយើងមានការពិបាកក្នុងការចងចាំ But it is easy to remember four main categories: infections, metabolic disorders, anatomic disorders, or toxins that can cause seizures. ក៏ប៉ុន្តែយើងមានមូលហេតុចម្បង4ដែលងាយស្រួលក្នុងការចងចាំនោះគឺទី1តាក់ទងទៅនឹងការបង្ករោគទី2តាក់ទងទៅនឹង metabolic ទី3តាក់ទងទៅនឹងកាយវិភាគវិទ្យានិងទី4តាក់ទងទៅនឹងសារធាតុពុល It is incredibly important to diagnose what caused the patient's seizure. វាមានសារៈសំខាន់ណាស់ដែលយើងត្រូវធ្វើរោគវិនិច្ឆ័យអំពីមូលហេតុនៃការប្រកាច់ This allows you obviously to treat the cause so that you can prevent more seizures. អញ្ចឹងវាធ្វើឲ្យយើងនឹងងាយស្រួលក្នុងការព្យាបាលហើយយើងអាចការពារការប្រកាច់បន្ថែមទៀត Let's talk about some of the aspects of the focused history when you're taking care of a seizure patient. អញ្ចឹងយើងត្រូវប្រមូលព័ត៌មានតាក់ទងទៅនឹងប្រវត្តិជំងឺនៅពេលដែលយើងផ្ដល់ការព្យាបាលនិងថែទាំអ្នកជំងឺដែលមានប្រកាច់ These patients might not be able to talk with you, so talk with their family or whoever brought them to your hospital. អញ្ចឹងអ្នកជំងឺប្រកាច់ហ្នឹងគាត់ប្រហែលជាពិបាកក្នុងការនិយាយទៅកាន់លោកគ្រូអ្នកគ្រូក៏ប៉ុន្តែយើងអាចសួរសំណួរទាំងអស់នេះទៅកាន់អ្នកថែទាំឬក៏អ្នកដែលយកអ្នកជំងឺមកកាន់មន្ទីរពេទ្យ You want to talk about the character of the seizure that they've had. Did they have any preceding symptoms before having the seizure? How long was the seizure? Did they bite their tongue or have urinary incontinence? អញ្ចឹងយើងអាចសួរនឹងនិយាយមួយគាត់តាក់ទងទៅនឹងលក្ខណៈនៃការប្រកាច់អញ្ចឹងពេលខ្លះការប្រកាច់ហ្នឹងអាចឲ្យដឹងមុនហើយយើងទៅសួរអំពីរយៈពេលនៃការប្រកាច់ហើយពិនិត្យមើលការខំអណ្ដាតឬពេលខ្លះអ្នកជំងឺហ្នឹងគាត់មិនអាចគ្រប់គ្រងឬក៏កាត់នោមឬក៏បន្ទោបង់ដោយមិនដឹងខ្លួន Did the patient have tonic-clonic movements? Did they have a post-ictal or a period of time after the seizure in which they were confused?
យើងពិនិត្យមើលតើអ្នកជំងឺនឹងគាត់មានចលនាតូនិចក្លូនិចឬទេហើយពេលខ្លះអ្នកជំងឺគាត់អាចមានការវង្វេងវង្វាន់ច្រើនក្រោយពីគាត់នឹងប្រកាច់ The answers to these questions can help you distinguish between syncope or passing out and seizure. អញ្ចឹងចម្លើយទាំងអស់នេះវាធ្វើឲ្យយើងងាយស្រួលក្នុងការអង្កេតនិងញែកឲ្យដាច់ពីការខ្យល់កោទៅនឹងការប្រកាច់ It is also important to understand if the patient has had seizures before. ហើយវាក៏មានសារៈសំខាន់មួយទៀតដែរដែលយើងត្រូវដឹងអំពីប្រវត្តិដែលអ្នកជំងឺប្រកាច់ពីមុន Is there anything that is happening that could have made their seizures worse? Are they taking their medications? Have they had sleep deprivation? Are they drinking alcohol? បាទអញ្ចឹងពេលខ្លះអ្នកជំងឺនឹងគាត់ប្រកាច់ដោយសារការប្រើប្រាស់ថ្នាំឬក៏គាត់នឹងជាមនុស្សម្នាក់ដែលដេកមិនបានគ្រប់គ្រាន់ឬគាត់ប្រើថ្នាំញៀនឬជាអ្នកប្រមឹក If this is the first time the patient has had a seizure, you again want to ask questions that will help you determine what the cause of the seizure was. ចំពោះអ្នកជំងឺដែលប្រកាច់ចូលមកដំបូងយើងត្រូវតែសួរសំណួរដែលអាចធ្វើឲ្យយើងកំណត់បានមូលហេតុនៃការប្រកាច់ Questions such as, did they have a head injury? Have they had a severe, persistent headache? អញ្ចឹងសំណួរដែលយើងត្រូវសួរនោះគឺសួរថាតើគាត់មានការប៉ះទង្គិចក្បាលដែរឬទេតើគាត់មានធ្លាប់ឈឺក្បាលឈឺបាត់ឬក៏ឈឺនឹងវាជាប់រហូត Do they have a history of diabetes or other metabolic problems? Do they have a history of cancer or thyroid problems? សួរថាតើគាត់មានប្រវត្តិតាក់ទងទៅនឹងភាពមិនធម្មតានៃ metabolic ឬក៏ electrolyte ឬក៏គាត់នឹងមានភាពមិនធម្មតានៃជំងឺក្រពេញទីរ៉ូអ៊ីតឬគាត់មានជំងឺមហារីក Are they taking any blood thinning medications? And then do they have a history of alcohol use or drug use? អ្នកជំងឺនេះយើងអាចសួរអំពីប្រវត្តិតាក់ទងទៅនឹងការផឹកស្រាឬជាតិអាល់កុលផ្សេងៗដែលគាត់បានប្រើប្រាស់ So let's talk about the physical exam. There are 3 main components when you're going through your physical exam. នៅពេលនេះយើងនឹងធ្វើការពិភាក្សាចំពោះការពិនិត្យរាងកាយដែលមានសមាសភាព3សំខាន់នៅក្នុងការពិនិត្យរាងកាយ The first, like everything, is to assess their airway, breathing, and circulation, and to determine if they are in status epilepticus. បាទដំបូងបំផុតនោះគឺយើងត្រូវពិនិត្យមើលផ្លូវខ្យល់ការដកដង្ហើមចលនាឈាមរត់ហើយពិនិត្យមើលថាតើគាត់នឹងកំពុងតែប្រកាច់ដែលយើងអាចគិតថាគាត់ជា status epilepticus. The second priority is to evaluate for possible secondary causes of seizure, looking for evidence of head injury, looking for evidence of an infection. មូលហេតុទី2ដែលជាអត្ថភាពដែលយើងត្រូវធ្វើការស្វែងរកមូលហេតុប្រកាច់បន្ទាប់នោះគឺមើលសញ្ញាមួយចំនួនដែលបង្ហាញអំពីការប៉ះពាល់លើក្បាលនិងសញ្ញាមួយចំនួនទៀតដែលមានការប៉ះពាល់ទៅលើការបង្ករោគ The third priority is to examine for traumatic injuries that they may have sustained because of their seizure. ចំណែកទី3នោះគឺយើងត្រូវធ្វើការវិតម្លៃរោគមើលការប៉ះទង្គិចដែលធ្វើឲ្យមានរបួសហ្នឹងដែលវាអាចបង្កឲ្យមានការប្រកាច់ផងដែរ The most important diagnostic test you can do on a seizure patient is to obtain a glucose level. រឿងដែលសំខាន់នោះតាក់ទងទៅនឹងការធ្វើតេស្តដែលសំខាន់បំផុតគឺយើងត្រូវធ្វើតេស្តជាតិស្ករចំពោះអ្នកជំងឺដែលប្រកាច់ទាំងអស់ If this is the first time the patient has had a seizure, you also want to obtain the labs written here. Most importantly, the ones that are in yellow. Sodium, if it's a woman, urine pregnancy,
and a toxin screen. ចំពោះអ្នកជំងឺដែលប្រកាច់ចូលមកដំបូងចំពោះការធ្វើ para clinic ដែលសំខាន់នោះតាក់ទងទៅនឹងការពិនិត្យមើលជាតិសូដ្យូមនៅក្នុងឈាមហើយយើងអាចពិនិត្យមើលទឹកនោមប្រសិនបើស្ត្រីនោះគាត់មានផ្ទៃពោះ If available, you would want to obtain a head CT to evaluate for masses in the brain or bleeding in the brain. បាទប្រសិនបើអាចទៅបានធ្វើទៅបានយើងអាចធ្វើ CT scan ដើម្បីធ្វើឲ្យប្រកាសថាតើមានដុំឬក៏មានការហូរឈាមនៅក្នុងខួរក្បាល If the patient appears to have an infection, especially if they have neck stiffness that may indicate meningitis, you want to do a lumbar puncture. ប្រសិនបើអ្នកជំងឺនឹងមានសញ្ញានៃការបង្ករោគជាពិសេសនោះគាត់មានការរឹងនៅកង្កនៅករបស់គាត់មានសភាពរឹងយើងអាចពិចារណាថាគាត់ប្រហែលជាមានរលាកស្រោមខួរក្បាលហើយដូច្នេះហើយយើងត្រូវធ្វើការចាក់យកទឹក LCR ទៅពិនិត្យ Now we're going to talk about treatment. បាទឥឡូវយើងនឹងនិយាយអំពីការព្យាបាលវិញម្ដង The first, as we talked about, is to evaluate and treat the airway to protect it. បាទដំបូងបំផុតនោះគឺយើងត្រូវធ្វើការប៉ាន់ប្រមាណនិងរក្សាផ្លូវខ្យល់ដើម្បីការពារផ្លូវខ្យល់របស់អ្នកជំងឺ This can be accomplished by placing the patient on their left side, suctioning any secretions, placing a nasopharyngeal airway, or doing some of the maneuvers we practiced earlier in the week: jaw thrust, head tilt, and chin lift. បាទយើងត្រូវដាក់ស្ថានភាពរបស់អ្នកជំងឺដំណេកផ្អៀងខាងឆ្វេងយើងបូមស្លេសប្រសិនបើមានស្លេសឬក៏យើងអាចដាក់កានីលចូលទៅក្នុង airway ឬក៏យើងអនុវត្តវិធីសាស្ត្របើកផ្លូវខ្យល់មួយចំនួនដែលយើងបានរៀនរួចមកហើយ The second goal of treatment is to diagnose and correct reversible causes of secondary seizure. ជំហានទី2នោះគឺការធ្វើរោគវិនិច្ឆ័យនិងព្យាបាលមូលហេតុដែលអាចព្យាបាលបានចំពោះការប្រកាច់ដែលបណ្ដាលមកពីមូលហេតុផ្សេងៗ The third aspect of treatment is to use pharmacologic therapy. បាទទី3នោះគឺការព្យាបាលតាក់ទងទៅនឹងការប្រើប្រាស់ថ្នាំ So what are the medications that we use for seizures? The first and most important are benzodiazepines. អញ្ចឹងយើងមើលតើថ្នាំអ្វីខ្លះដែលយើងប្រើសម្រាប់អ្នកជំងឺប្រកាច់អញ្ចឹងជំរើសទី1នោះគឺក្រុម benzodiazepine. I understand here that the most common benzodiazepine is diazepam. អញ្ចឹងខ្ញុំយល់ថានៅទីនេះចំពោះក្រុម benzodiazepine ដែលយើងប្រើប្រាស់ជាញឹកញាប់នោះគឺ diazepam. If the patient continues to seize despite multiple doses of benzodiazepine, you can move on to phenytoin. បាទប្រសិនបើអ្នកជំងឺនៅតែបន្តការប្រកាច់ដោយយើងប្រើ benzodiazepine ច្រើនដុសហើយនៅតែមិនបាត់ប្រកាច់យើងអាចងាកទៅរកមើលក្រុម phenytoin ម្ដង Other options include valproic acid, inducing a barbiturate coma, or general inhaled anesthesia. ជំរឿផ្សេងៗទៀតនោះគឺយើងអាចប្រើ valproic acid ឬក៏នៅពេលខ្លះដែលយើងត្រូវធ្វើការសំដំអ្នកជំងឺជាទូទៅតែម្ដងដោយប្រើ phenobarbital. So when delivering benzodiazepine, IV is preferred because it will have a more rapid onset of action. បាទនៅពេលដែលយើងផ្ដល់ថ្នាំ benzodiazepine ការប្រើប្រាស់តាមសរសៃគឺវាមានប្រសិទ្ធភាពបំផុតហើយវាមានសកម្មភាពលឿន If you are unable to get an IV in the patient, you can still deliver the medication by intramuscular or rectal routes.
ប្រសិនបើយើងមិនអាចធ្វើការចាក់សរសៃបានទេយើងអាចផ្ដល់តាមការចាក់សាច់ដុំឬក៏ពេលខ្លះយើងអាចផ្ដល់តាមរន្ធគូត Second and third line agents are listed here on our slide. ជំរើសទី2និងទី3នោះអស់លោកស្រីអាចមើលឃើញនៅលើ slide នេះបាន So now I want to talk just briefly about a few types of patients. Patients in alcohol withdrawal, pregnant patients, and patients with central nervous system infections. បាទនៅពេលនេះខ្ញុំសូមលើកឡើងតាក់ទងទៅនឹងករណីពិសេសមួយចំនួនជាពិសេសចំពោះអ្នកជំងឺដែលគាត់មានការផ្ដាច់ស្រាអ្នកជំងឺដែលជាស្ត្រីមានផ្ទៃពោះនិងអ្នកជំងឺដែលមានការបង្ករោគនៅប្រព័ន្ធសរសៃប្រសាទកណ្ដាល Patients in alcohol withdrawal will most often be tachycardic, hypertensive, and have a tremor. អ្នកជំងឺដែលធ្វើការផ្ដាច់ស្រានោះសញ្ញាដែលយើងជួបជាញឹកញាប់គាត់តែងតែមានចង្វាក់បេះដូងញាប់គាត់ឡើងសម្ពាធឈាមហើយគាត់មានសញ្ញាផ្សេងមួយទៀតនោះគឺ tremor ហ្នឹងគឺញ័រគាត់ញ័រដៃញ័រជើង These patients are also at risk for other causes of secondary seizure, like hypoglycemia. គាត់អាចមានមូលហេតុផ្សេងមួយចំនួនទៀតជាពិសេសនោះគឺការចុះកម្រិតជាតិស្ករនៅក្នុងឈាម They are also at risk for subdural hematomas because alcohol causes brain atrophy, making the bridging veins more vulnerable if the patient falls or stumbles or hits their head. បាទអ្នកជំងឺនោះគាត់អាចមានការលេចឡើងនៅ subdural hemorrhage ហ្នឹងព្រោះជាតិអាល់កុលវាអាចធ្វើឲ្យសរសៃវ៉ែននៅក្នុងខួរក្បាលហ្នឹងមានសភាពប៉ោងហើយនៅពេលដែលអ្នកជំងឺគាត់ដួលឬគាត់មានការប៉ះទង្គិចក្បាលហ្នឹងអាចធ្វើឲ្យមានបញ្ហា It is imperative to check the glucose in these patients. If you cannot check the glucose, you should go ahead and administer glucose and thiamine. បាទអញ្ចឹងហើយដែលយើងចាំបាច់ត្រូវការពិនិត្យជាតិស្កររបស់អ្នកជំងឺនៅក្នុងឈាមក៏ប៉ុន្តែបើសិនជាក្នុងករណីដែលយើងមិនអាចធ្វើការពិនិត្យជាតិស្ករបានទេយើងអាចធ្វើការផ្ដល់ glucose ហើយនឹងក្រុមវីតាមីន B អង For alcohol withdrawal seizures, the most effective medication will be the benzodiazepines, and you may need to use more than you would expect. ចំពោះអ្នកជំងឺដែលធ្វើការផ្ដាច់ស្រាជាទូទៅគាត់ឆ្លើយតបទៅនឹងការប្រើប្រាស់ថ្នាំ benzodiazepine ហើយយើងអាចប្រើប្រាស់កម្រិតច្រើនដែលយើងសង្ឃឹមថាយើងប្រើទៅគឺមានប្រសិទ្ធភាព Let's now talk about pregnant patients and eclampsia. នៅពេលនេះយើងចាប់ផ្ដើមពិភាក្សាអំពីស្ត្រីមានផ្ទៃពោះដែលតាក់ទងទៅនឹងក្រឡាភ្លើង Eclampsia usually occurs after the 20th week of pregnancy. អញ្ចឹងក្រឡាភ្លើងនឹងជាទូទៅវាតែងតែកើតមានឡើងក្រោយពីស្ត្រីមានគាត់មានផ្ទៃពោះរយៈពេល20សប្តាហ៍ The patient will often have high blood pressure, proteinuria, edema, and encephalopathy. ជាទូទៅអ្នកជំងឺនឹងគាត់តែងតែមានលេចនៅសញ្ញាការកើនឡើងសម្ពាធឈាមមានប្រូតេអ៊ីនច្រើននៅក្នុងទឹកនោមគាត់មានហើមហើយគាត់មានការបង្ករោគនៅខួរក្បាល Magnesium sulfate is the treatment in these patients. Per the National Cambodian Protocol, you should administer 5-gram IV bolus and 5 grams intramuscular into each buttock. Magnesium sulfate ជាថ្នាំមួយដែលយើងត្រូវយកមកប្រើប្រាស់ចំពោះករណីបែបនេះជាពិសេសហ្នឹងគឺផ្អែកទៅលើគោលការណ៍ណែនាំរបស់ក្រសួងសុខាភិបាលនៅក្នុងប្រទេសកម្ពុជាយើងផ្ដល់5ក្រាម IV bolus ហើយបន្ទាប់មកទៀតផ្ដល់5ក្រាមចាក់សាច់ដុំអាចផ្លូវឬក៏ត្រគាកទាំងសងខាង You should also use benzodiazepines in these patients if they continue to seize.
យើងអាចប្រើប្រាស់ក្រុមបងโซឌីយ៉ាសាពីនបានផងដែរប្រសិនបើអ្នកជំងឺនឹងគាត់នៅតែប្រកាស The final group I want to talk about are patients with central nervous system infections. ក្រុមចុងក្រោយនេះយើងនឹងពិភាក្សាអំពីការបង្ករោគនៅប្រព័ន្ធសរសៃប្រសាទកណ្ដាល These are patients that have signs of meningitis or encephalitis, including a stiff neck, or patients that have signs of having a mass in their brain, such as an abscess or a neurocysticercosis. You can have focal deficits from these. បាទអ្នកជំងឺនេះគាត់អាចមានសញ្ញារលាកស្រោមខួរក្បាលឬក៏រលាកខួរក្បាលឬក៏គាត់អាចមានសញ្ញាមួយចំនួនដែលបញ្ជាក់ថាគាត់មានដុំនៅក្នុងខួរក្បាលដែលធ្វើឲ្យគាត់ប្រកាស The initial treatment is the same, benzodiazepines. And if they're not controlled, you can try phenytoin. បាទចំពោះការព្យាបាលករណីនេះវិញគឺដូចគ្នាគឺយើងប្រើបងโซឌីយ៉ាសាពីនហើយប្រសិនបើបងโซឌីយ៉ាសាពីនមិនមានប្រសិទ្ធភាពយើងអាចប្រើ phenytoin. The most important aspect of treatment is to recognize the infection and treat with antibiotics. រឿងដែលសំខាន់នោះគឺយើងត្រូវតែស្គាល់អំពីការបង្ករោគហើយធ្វើការព្យាបាលដោយថ្នាំអង់ទីប៊ីយោទិក What are the reasons to keep the patient who has seized in the hospital? តើអ្វីទៅជាមូលហេតុដែលយើងត្រូវដាក់អ្នកជំងឺឲ្យសម្រាកនៅក្នុងមន្ទីរពេទ្យដើម្បីធ្វើការព្យាបាល Clearly, if they are still seizing, we would keep them and admit them to the hospital. But also, if they are persistently altered and confused, if they have any evidence of a central nervous system infection. បាទច្បាស់ណាស់ប្រសិនបើអ្នកជំងឺគាត់នៅតែបន្តការបង្កាច់ហ្នឹងគឺយើងត្រូវទុកគាត់ព្យាបាលនៅក្នុងមន្ទីរពេទ្យហើយក៏ប៉ុន្តែបើសិនអ្នកជំងឺគាត់មានការថយចុះកម្រិតស្មារតីជាប្រចាំឬក៏គាត់មានសញ្ញាបង្ហាញថាគាត់មានការបង្ករោគនៅប្រព័ន្ធសរសៃប្រសាទកណ្ដាលក៏យើងត្រូវទុកគាត់ដើម្បីធ្វើការព្យាបាលដែរ Also, if they have a new focal weakness, if they have an acute medical condition like hypoxia, or if they are in alcohol withdrawal, if they have had an acute head injury, or if they have eclampsia. បាទហើយបើសិនបើគាត់មានការខ្សោយចលករដោយផ្នែកណាមួយនោះឬមានភាពមិនធម្មតាដែលកើតឡើងថ្មីថ្មីឬក៏អ្នកជំងឺនឹងមានបញ្ហាជំងឺអីស្រួចស្រាវដូចជាការកង្វះអុកស៊ីហ្សែននៅក្នុងខួរក្បាលឬក៏គាត់មានការប៉ះទង្គិចក្បាលស្រួចស្រាវជាពិសេសនោះគឺចំពោះអ្នកជំងឺដែលមានក្រឡាភ្លើង So I just want to reiterate 4 important points. When treating a seizure patient, you want to protect the airway, evaluate breathing and circulation, like we do for all of our critical patients. បាទយើងមានការប្រុងប្រយ័ត្នសំខាន់4សំខាន់ទី1គឺការព្យាបាលអ្នកជំងឺដែលប្រកាសនេះគឺការបើកនិងរក្សាផ្លូវខ្យល់ឲ្យចំហការវាយតម្លៃទៅការដកដង្ហើមនិងចលនាឈាមរត់ You want to obtain a glucose level on every seizure patient. And if you cannot obtain one, give them glucose. បាទយើងត្រូវតែពិនិត្យមើលជាតិស្ករនៅក្នុងឈាមគ្រប់អ្នកជំងឺដែលប្រកាសទាំងអស់ប្រសិនបើយើងមិនមានលទ្ធភាពពិនិត្យមើលជាតិស្ករទេយើងអាចផ្ដល់ជាតិស្ករឲ្យគាត់បាន You want to distinguish between seizure and syncope or passing out because the workup and treatment are very different. បាទរឿងដែលសំខាន់មួយទៀតគឺយើងត្រូវតែញែកឲ្យដាច់រវាងការប្រកាច់និងខ្យល់កពីព្រោះការព្យាបាលវាមានលក្ខណៈខុសគ្នា And finally, you want to evaluate for secondary causes of seizure. បាទចុងក្រោយនោះគឺយើងត្រូវការវាយតម្លៃអំពីមូលហេតុនៃការប្រកាច់ផ្សេងៗទៀត So let's return to our case of the 29-year-old man who came in after thrashing movements. ឥឡូវយើងត្រឡប់ទៅមើលករណីសិក្សាវិញបរិសម្នាក់អាយុ29ឆ្នាំដែលគាត់យកមកមន្ទីរពេទ្យដោយសារគាត់មានការកន្ត្រាក់ដៃកន្ត្រាក់ជើង As you go to the bedside,
This is what you see in the video. នៅពេលដែលយើងទៅដល់ក្រែអ្នកជំងឺតើយើងឃើញអ្វីខ្លះនៅក្នុងខ្សែវីដេអូនេះ The patient has begun to have another seizure. So what is your first action? អញ្ចឹងចំពោះអ្នកជំងឺដែលមានការប្រកែកបែបនេះតើអ្វីជាសកម្មភាពដំបូងដែលយើងត្រូវធ្វើ You assess and protect the airway by placing a nasopharyngeal airway, by doing a jaw thrust or a head tilt chin lift. អ្នកត្រូវធ្វើការប៉ាន់ប្រមាណទៅលើផ្លូវខ្យល់របស់អ្នកជំងឺដោយយើងអាចដាក់larynx nasopharyngeal airway ឬក៏យើងអនុវត្តវិធីបើកផ្លូវខ្យល់ចស្រះឬក៏ head tilt chin lift. We want to place an IV, provide oxygen, and check a glucose. យើងត្រូវធ្វើការចាក់មជុលកាតេទ័រហើយផ្ដល់អុកស៊ីហ្សែននិងពិនិត្យមើលជាតិស្ករនៅក្នុងឈាម You want to administer diazepam as rapidly as possible because the longer he seizes, the more difficult it will be to stop the seizure. យើងត្រូវផ្ដល់ថ្នាំឌីយ៉ាសេប៉ាមឲ្យបានលឿនបំផុតតាមដែលអាចធ្វើទៅបានពីព្រោះថាការប្រកាច់បន្តយូរវាធ្វើឲ្យមានការពិបាកក្នុងការព្យាបាល Once you know his glucose is normal and he has stopped seizing, are we finished? នៅពេលដែលយើងឃើញកម្រិតជាតិស្ករនៅធម្មតាហើយអ្នកជំងឺឈប់ប្រកាច់គឺយើងបញ្ចប់ការអន្តរាគមន៍ No. We are going to be looking for the secondary cause of his seizure. អត់ទេយើងត្រូវតែស្វែងរកមូលហេតុបន្ទាប់ផ្សេងទៀតរបស់ប្រកាច់ Okay, let's review. The main points are to protect the patient's airway, to go through our systematic approach to the patient, like we have with all of the critical patients. បាទឥឡូវយើងសូមរំលឹកអំពីចំណុចសំខាន់គឺយើងត្រូវតែរក្សាផ្លូវខ្យល់និងធ្វើការប៉ាន់ប្រមាណផ្លូវខ្យល់របស់អ្នកជំងឺ We want to place an IV, provide oxygen, and check the patient's glucose. យើងត្រូវចាក់បញ្ចូលមជុលកាតេទ័រផ្ដល់អុកស៊ីហ្សែនហើយនឹងពិនិត្យមើលកម្រិតជាតិស្ករនៅក្នុងឈាម We want to provide benzodiazepines early because the longer the seizure goes on, the more difficult it will be to control. យើងត្រូវផ្ដល់ថ្នាំបងโซឌីយ៉ាសេពីនឲ្យបានឆាប់រហ័សតាមដែលអាចធ្វើទៅបានព្រោះការបន្តការប្រកាច់យូរវាធ្វើឲ្យមានការពិបាកក្នុងការព្យាបាល And finally, we want to diagnose and correct reversible causes of secondary seizures. នៅចុងក្រោយបំផុតនោះយើងត្រូវធ្វើរូបនិច្ឆ័យឲ្យបានប្រកបហើយធ្វើការព្យាបាលមូលហេតុព្យាបាលចំពោះការប្រកាច់ដែលបណ្ដាលមកពីមូលហេតុផ្សេងៗទៀត Great. Well, you made it through the first lecture after lunch. Does anyone have any questions?